្លងទ្វារខាងកើតនៃក្រុងកបិលពស្ត្រក្លងទ្វារទ្រង់យាងសាងប្រភ្នោះដោយសេះកន្តកៈឆានអាមាត្យមនុស្សលោកត្រេកអរនឹងបានការទុករំខានព្រោះមិនបានដូចប្រាថ្នាតែកង្វល់ព្រោះបានច្រើនក្រៃណាជាអាចកំបាំងក្នុងលោកាទៅប្រធោសំដែងថាភិក្ខុនោះឈ្មោះថាវាដោយប្រប្រីក្នុងលោកគឺមានតែការលះបង់នៅរាគៈដោយបញ្ញាទៅឈ្មោះថាបានសុខដោយប្រប្រីតថែមឲ្យបានល្អលើសនឹងទៀតក៏នៅតែមានអ្នកស្អប់ស្រណែនឈ្នានេះដូច្នេះយើងត្រូវធ្វើល្អឲ្យកបីនឹងអ្នកដែលយើងស្រឡាញ់យើងក៏បានសប្បាយចិត្តកបីនឹងអ្នកណាដែលស្រឡាញ់យើងអ្នកនោះបាននៅភាពកក់ក្ដៅនិងជាពិសេសធ្វើល្អឲ្យកបីនឹងខ្លួនឯងដែលយើងគួរបានរួចចាក់ទុកចំណែកអ្នកដែលមិនចូលចិត្តយើងគឺជាបញ្ហារបស់គាត់មិនមែនជាបញ្ហារបស់យើងទេយើងមិនវិវាទព្រោះគោរពកោតក្រែងព្រះរតនត្រ័យគឺជាការហត់នឿយរបស់សត្វលោកដែលចេះតែរត់គេចអំពីការពិតដោយតណ្ហាប្រាថ្នារកតែអ្វីដែលជាទីពេញចិត្តភោគៈដែលជាទីពេញចិត្តទាំងអស់ជារបស់ក្នុងលោកនេះសុទ្ធតែជាគ្រឿងសម្លាប់បុគ្គលងងតែមិនសម្លាប់អ្នកស្វែងរកត្រៃគឺព្រះនិព្វានឡើយអ្នកដែលមានបញ្ញាទទួលបានការពិតជាបរមត្ថរមែងរស់នៅជាសុខព្រោះមិនទាស់ចិត្តបិដកលេខ52ទំព័រ97មនុស្សល្អមិនមែនថាមិនធ្លាប់ធ្វើខុសនោះឡើយតែជាមនុស្សដឹងកំហុសយកអតីតកាលទុកជាគ្រូតស៊ូផ្លាស់ប្ដូរជីវិតថ្មីបីដូចជាព្រះអង្គលីមៀលជាដើមពុទ្ធំសរណង្គេចហាមិអារម្មណ៍ដែលមកប៉ះពាល់ដល់ចិត្តបើពេញចិត្តក៏សុខសប្បាយបើមិនពេញចិត្តទេក៏ការទុកខ្វល់ខ្វាយរៀនអប់រំឧបេខាញាណគឺវិបស្សនាប្រងើយប្រងើយដោយបញ្ញានឹងបានស្ងប់ចិត្តកុំភ្លេចថាមិនមានលោកិយធម៌ណាមួយក្នុងជីវិតយើងរាល់ថ្ងៃដែលមិនមែនជាទីតាំងនៃសតិប្បដ្ឋានវិបស្សនានោះឡើយ